បាទលោកអ្នកនាងកញ្ញាជីទីមិត្រីឥឡូវនេះយើងងាកទៅរឿងរ៉ាវតកតងទៅនឹងការរំលោភផ្លូវភេទទៅលើកូម៉ារីជនជាតិចាមពីសំណាក់យុវជនមើលរូបដែលជាកូនរបស់អុកញ្ញាដែលជាជនជាតិចាមមើលរូបហើយដែលមានគេឈ្មោះមានឋានៈទូតនីតិក្ររនបាលដែរនៅក្នុងសហគមន៍ចាមហើយជាបន្តទៅទៀតនេះលោកទីនហ្សាការីយ៉ាអ្នករីកាពលមិរបស់វិទ្យាវិស័យស្រីមានពូដឹកមានបំផា ថ្មីថ្មីនឹងធ្វើបច្ច័យបណ្ឌភាពរឿងនេះជួនលោកនាងហសារការីយ៉ាជំនិតសួរបាទជម្រាបសួរលោកជញរបាត់បាត់ហើយសូមអសឡាមអាឡៃគុមបារ៉មតុលឡោះប្រកាសតោសម្រាប់អ្នកកាន់សាសនាអ៊ីស្លាមចិត្តថ្មីមកទៀតជពូខ្ញុំថាអសឡាមអាឡៃគុមនឹងបានទេបាទអសឡាមអាឡៃគុមអញ្ចឹងថាបានដែរខ្ញុំអញ្ចឹងថ្ងៃលើកຫນ້າនោះទៅតែហសារការីយ៉ាឡើងជាមួយខ្ញុំខ្ញុំថាអសឡាមអាឡៃគុមអញ្ចឹងទៅស្ងាត់ទៅអ្នកស្ដាប់ទៅហេតុអីក៏ឆ្លើយម៉ែ តើអ្នកដែលអត់កានសាសនាអ៊ីស្លាមដូចខ្ញុំអីចឹងនៅពេលដែលជួបអ្នកកានសាសនាអ៊ីស្លាមដូចសាការីយ៉ាអញ្ចឹងការដែលហៅថាអ៊ីស្លាមណៃគុមនឹងជាឆ្លឿយដែរឬមកខ្ញុំគិតថាជាការគោរពដល់អ្នកកានសាសនានឹងទេព្រោះតែវាថាការទៅឆ្លឿយម៉េហ៊ានយកភាសាគេយកមកនិយាយឌឺលេងតែខ្ញុំអត់ឌឺលេងផងខ្ញុំគ្រាន់តែចង់ស្វាគមន៍ចង់គួរសមតែបាទ អឺកនិករណជាមតិរបស់អ្នកដែលនិយាយតែប៉ិនចំពោះខ្ញុំវិញរកចំពោះអ្នកដែលមូស្លីមទូទៅប្រកាសថាជាអាចយកលើខ្ញុំនៅថាប្រហែលជាហាប់ដូចមានមុតណភាពរកសុបាយចិត្តដែរដែលលោកជំនវត្តចេះភាសាហ្នឹងយ៉ាងណាអូខេហើយតាមពិតណាស់អសឡាមអាឡៃគុមនឹងបកប្រែធ្វើម៉េចអសឡាមអាឡៃគុមនឹងសូមឲ្យមានសេចក្តីសក់ដល់អ្នកឯងចឹងទៅបាទហើយចុះដល់ពេលគេឆ្លើយមកវិញអូម៉ាតាខ្ញុំសួរតាការីយ៉ាដល់ពេលដែលខ្ញុំជួបខ្ញុំថាអសឡាមអាឡៃគុមដល់សាកាយ៉ាឆ្លើយមកវិញថាម៉េចវ៉ា បាទវ៉ាឡៃគុមអាសឡាមវ៉ាឡៃគុមអាសឡាមឆ្លើយបកទៅត្រឹមដែរអត់សួរអត់មានកន្លែងសួរដល់អ្នកវិញដែរបាទអូខេឥឡូវម្ដងទៀតអាសឡាមមកលីគុមហ្សាកាရိវ៉ាឡៃគុមអាសឡាមអូខេឥឡូវយើងនិយាយសាច់រឿងវិញម្ដងតើតើមានរឿងអីថ្មីតាក់តងទិញការចាប់ខ្លួនយុវជនពីបាត់រំលូកូម៉ារីនៅសាលាមួយនោះតើមានអីថ្មីដែលឃើញហ្សាកាရိមកប្រឹកហើយស៊ូសចុះស៊ូសឡើងតាមទូរស័ព្ទឆ្វែងឆ្វាត់នឹងមានអីថ្មីជូនលោកនឹងយើងសូមជឿបាទ បាទតាមពិតនឹងថ្ងៃនឹងអ្វីដែលយើងគួរចង់ដឹងមែនតើហើយមហាចង់ចង់ដឹងពិសេសគឺក្រុមគ្រូសាស្ត្រក្រុមគ្រូនឹងគឺចង់ដឹងថាតើចំណាត់ការរបស់តុលាការរកសមត្ថកិច្ចនឹងទៅលើជនសងសាយនឹងទៅដល់ណាហើយជាការពិតហើយយើងជាអ្នកសាស្ត្របរិមាននឹងក៏ចង់ដឹងដូចគ្នាដែរខ្ញុំបាទព្យាយាមតេកតងទៅស្នងការដូចខ្ញុំផ្ទំពេញបានតេកតងទៅខាងជួយដោះមនុស្សមនុស្សពាក់ពន្ធមួយចំនួនដែលទទួលបន្ទុកខាងនេះក៏ប៉ុន្តែពួកគាត់មិនទាន់លើកទូរស័ព្ទ អឺអ្វីដែលជាល្អនឹងដែលយើងដឹងថ្មីសម្រាប់ថ្ងៃនេះខាងអ្នកនំពាកសាលាដមងរាជធានីភ្នំពេញប្រទេសអ៊ីរ៉ង់នឹងបានបញ្ជាក់ថាឥឡូវនេះគឺជន់សង្ស័យគឺគេមិនតวนបញ្ជូនទៅដល់តុលាការទេក៏ប៉ុន្តែបើខាការអះអាងរបស់ព្រលិសមិនស្រលមិនថាគេបញ្ជូនសនំរឿងនេះទៅតុលាការបាទអឺ ក្រៅយ៉ាងងាកទៅពីងាកទៅខាងជរងគ្រោះវិញថាតើពុកម្ដាយរបស់ជរងគ្រោះហ្នឹងគាត់មានអារម្មណ៍បែបណាហើយគាត់មើលឃើញបែបណាចំពោះចំណាត់ការរបស់សមត្ថកិច្ចនិងធ ላ ការនេះ យ៉ <laughs> <are> having... ាងហោចណាមុនមុនមុននឹងមុនត្រដងនឹងសាការីយ៉ាតើមកដល់ពេលនេះចំនួនជនរងគ្រោះនឹងកើនឡើងទេពីព្រោះជីតូទៅការរំលោភបំពានអីចឹងតំបងឡាយថា5អញ្ចឹងទៅឬមួយ6អញ្ចឹងទៅប៉ិនបន្ទាប់រឿងនឹងវាបែកធ្ងាយឲ្យមនុស្សក៏ចាប់ផ្ដើមចេញមកបកថែមទៀតដែរថាខ្លួនក៏រងគ្រោះដែរអ្នកនេះក៏រងគ្រោះដែរតើមកដល់ពេលនេះចំនួនមានកើនឡើងទេឬមួយក៏នៅតែ5អ្នកដដែលបាទចំនួនមកទល់ពេលនេះខាងសមាជិកអះថាមាន14អ្នកទេ មិនតន់កើតទេបាទមិនតន់កើតទេហើយអ្នកទាំង4នាក់ហ្នឹងគឺខ្ញុំបានតេកតងបានទាំងអស់ហើយបានទាំងអស់ក៏ប៉ុន្តែអ្វីដែលសំខាន់ហ្នឹងអ្វីដែលសំខាន់គឺមនុស្សមួយចំនួនទៀតដែលខ្ញុំតេកតងបានហ្នឹងក៏មិនហ៊ានដាក់ពាក្យបណ្ដឹងមនុស្សមួយចំនួនទៀតដូច្នេះមានន័យថាការពិតហ្នឹងអាចច្រើនច្រើន4មែនទេច្រើនច្រើន4បាទអ្វីដែល Facebook មួយដែលមិនបញ្ចេញឈ្មោះចោះផ្សាយហ្នឹងវាអាចជាការពិតច្រើនវាអាចជាការពិតថាចំនួននឹងវាច្រើនណា រឿងដែលចំនួនច្រើនហ្នឹងវាអាចថាចំនួននឹងច្រានលឹះពី4ហ្នឹងហ្នឹងគឺដូចទៅនឹងអ្វីដែលគេចោះផ្សាយដែលចេញពីបាច់ឃ្លៀដំបងហ្នឹងពីព្រោះថាមនុស្សមួយចំនួនទៀតដែលខ្ញុំតាក់តងទៅហ្នឹងគឺមានសិស្សច្រើនច្រើនចំនួនអ្នកខ្លះរងគ្រោះដោយការអញ្ចឹងដែរប៉ុន្តែគេគិតថាគិតទយុះគេដែរគេអត់ចង់បាច់ឃ្លៀទៅហើយគ្នាខ្មាស់ណាអ្នកខ្លះរហូតដល់មានប្តីមហិងអញ្ចឹងទៅបាទ បាទវាអាចបាក់ក្រុសឆាអីហ្នឹងសុកចិត្ត بية មទុកហ្នឹងតែបាទយល់យល់ពីបញ្ហានេះអឺបើអ្នកខ្លះក៏ហ៊ានចេញតែទីពំផុតអឺខំ بية មទុកខ្លួនឯងសឹងអាយះត្រួងទីពំផុតក៏ចេញមកទៅចែកគ្នាជាមួយក្រុសឆាអីហ្នឹងទៅក៏អាចចេញមកដែរយើងក៏នឹងតាមដានបន្តទៅទៀតនឹងឯងមានរឿងអីដែលថ្មីថាសាកាရိយ៉ាទុំកាត់មួយហ្នឹងថាបានជួបសម្ភាសមនុស្សមួយចំនួនហ្នឹងអញ្ជើញបាទអឺនៅថ្មីហ្នឹងអ្វីដែលគួរឲ្យអឺពួកកត់គួរឲ្យបារម្ភហ្នឹងគឺតក ព្រឹកគាត់ថាគាត់សบายចិត្តដែរនៅពេលដែលរឿងនឹងកើតឡើងទៅឃើញថាសមត្ថកិច្ចមានចំណាត់ការព្រមៗបានខាត់ខ្លួនរយៈពេលមួយអាទិត្យពីរអាទិត្យនោះបាននាំជនសង្ស័យនោះមកបានហើយនៅក្នុងនីតិវិធីបន្តអស៊ើបសួរបន្តក៏ប៉ុន្តែអ្វីដែលពួកគាត់ព្រួយបារម្ភនឹងមកទល់ពេលនេះជនសង្ស័យមិនទាន់សារភាពណាមួយទេថាខ្លួនបានប្រព្រឹត្តនេះគឺជាចំណុចមួយដែលពួកគាត់ព្រួយបារម្ភហថាទូរនីតិរបស់តុលាការនៅពេលនេះអាចរកយឺតធោះជនប្រកាត់បានដែរឬទេ នៅទន្ទឹមនឹងតុលាការកម្ពុជាស៊ើបអង្កេតសមត្ថកិច្ចកម្ពុជាស៊ើបអង្កេតហើយជនសង្ស័យមិនទាន់សារភាពយើងមើលពីខាងជនសង្ស័យវិញពីខាងជនសង្ស័យវិញនឹងគឺកំពុងតែធ្វើយុទ្ធនាការដែរយុទ្ធនាការដើម្បីលុបលាងយុទ្ធនាការដើម្បីលុបលាងនឹងមានថាដើម្បីការពារអ្នកណាស់គេណែធ្វើយុទ្ធនាការពីខាងការពាររបស់គាត់មិត្តភ័ក្តិរបស់គាត់រួមជាមួយអ្នកណាស់ យុទ្ធនាការខាងដែលដើម្បីបិទបាំងរឿងនេះបើខ្ញុំសម្ភាសអ្នករងគ្រោះតាំងពីម្សិលមិញមកប្រហែលថ្ងៃហ្នឹងគឺកូនរបស់អ្នកអញ្ញាសកមរ័យនឹងតែម្ដងត្រូវជាបងរបស់ជនសង្ស័យហើយមានទាំងកូនប្រសារដែលមានទួលនទីជាអ៊ីម៉ាមខេតដោយតារារំលឹកខ្ញុំសម្មិនថាមានទួលនទីជាមេកូនខេតអីយ៉ាងណាអញ្ចឹងមានថាទួលនទីធំធំដែរនៅក្នុងជួរសាសនាហ្នឹងអ្វីដែលសំខាន់មួយទៀតហ្នឹងនៅពីក្រោយនៃរឿងនេះនឹង ខនដាអ្នកដែលប្រាប់ក៏មិនហ៊ានមិនតន់មានសក្តិខ្លះហាននៅក្នុងសំស្មបក្រៅបន្តិចសំបៈសាកាតិសាការ្យាសាការ្យាថាមានក្រមដែលដឹកនាំដោយបងប្រការបស់គាត់ដែលបងប្អូនថ្លៃរបស់ជុនជាប់ចោលពីបាត់រំលោភនឹងថាកំពុងតែមានយុទ្ធនីយការលប់លៀងគេមានហេតុផលអីគេមានស្អីយកមកលប់លៀងនឹងដែលគេថាអាចនឹងលៀងខ្លួនជ្រះនឹងឬមួយក៏ដូចជាករណីយុទ្ធព្រគុណយុទ្ធលៀងទេវាមិនជ្រះទេ អឺប្រកាសជាដោយលោកចិញ្ញាប័តមានប្រសាសន៍ហ្នឹងហើយប្រហារជាពេលនេះកំពុងដាក់យកទូកបកុនយកទឹកបកុនទៅទៅទៅលៀងហ្នឹងហើយទីតិចខ្ញុំមានសំឡេងថាទឹកបកុនយកទៅលៀងហ្នឹងវាកាន់តែស្អុយបែបណាថែមទៀតបាទអឺអ្វីដែលចង់លុបលាងហ្នឹងគឺថាគេចង់បញ្ជាក់ថាប្អូនរបស់គេតក៏ស៊ូហៃមីហ្នឹងគឺជាអ្នកដែលអនុវត្តវិន័យតឹងរឹងដើម្បីអកូនសិស្សល្អទេឧទាហរណ៍ដោយជាក់ស្ដែងឧទាហរណ៍ដោយជា ថាមិនឲ្យកាន់ទូរស័ព្ទកូនសិស្សស្រីហ្នឹងសិស្សស្រីហ្នឹងមើលរឿងអះអភិសហើយអញ្ចឹងជដើមប៉ុន្តែមានកូនម្នាក់ហ្នឹងមិនព្រមអីហ្នឹងទៅនេះសាក់តាមសាបៃធ្លីតែគេលົບលាងណាមិនព្រមហើយខឹងអីអញ្ចឹងទៅហើយមានទាំងករណីសិស្សហ្នឹងគឺសោះដល់ក្មេងក្មេងទាំងអស់គឺជាក្មេងដែលលែងស្ដាប់បង្កអពមបដាយហើយគេមិនថាក្មេងដល់ខូចហើយអស់ចម្រើហើយយកទៅញ៉ានៅសាលាហ្នឹងអីអញ្ចឹងជដើមការចោតប្រកណ្ណអញ្ចឹងដើម្បីឲ្យមហាជនហ្នឹងជឿក៏ប៉ុន្តែព្រ រលសាបៃធ្លីរលសេចក្តីប្រកាសព័ត៌មានឆ្លាយបំភ្លឺរបស់ខាងគណៈគ្រប់គ្រងសាលានឹងត្រូវបានមហាជនអ្នកលេងម្ដាញ់សង្គម Facebook ទាំងមហាជនទូទៅរកក៏ទាំងយុវជន musulim ទាំងឯងមួយចំនួននោះគឺរងកាតិក្កិនទៅវិញមានថាគេមិនជឿហើយនៅប្រហែលថ្ងៃមួយនេះក៏មានសារបៃធ្លីថ្មីមួយទៀតដែលមានអ្នកលួចផ្សាយឲ្យឲ្យខ្ញុំដាក់ទទួលបានមកនោះហើយខាងគេអះអាងថាជា បងប្រុសរបស់ជនសង្ស័យហើយសូមស្តាប់ទាំងអស់គ្នាដែលនិយាយអំពីថាសូមស្តាប់ទាំងអស់គ្នានិយាយភាសាចាមតែខ្ញុំបកប្រាយវិញបាទសូមសូមចាក់ផ្សាយបន្តិចសិនបាទព្រៃណោកាក់បោះតបតបបំភ្លឺវើណោះហោហើយជាហោតែក្កឹមើណោះបោះកាន់តែខាងវិញណែខាងកងបកផ្សាយវើហោតែសំបីខ្លួនខ្មៃខ្មៃនិសិសនោះយើ លោនឫសនៃពេលនេះនេះគឺមួយទីផ្ដើមដល់សាងពីយើងបាទមានន័យថាដោយលោកលោកជនយុវជនរបស់ខ្ញុំមិនចង់តើគេលៀងដោយបែបណាណាគឺថាការដលសេះសេចក្តីបំភ្លឺនឹងគ្នាណាជឿទេអ្នកដែលអាចធ្វើឲ្យមហាជនជឿបានមានតែក្មេងស្រីទាំងអស់ហ្នឹងទៅរយកមកដើម្បីមកឆ្ល ্লাই បំភ្លឺវិញឆ្ល ্লাই បំភ្លឺចង់មានន័យថាគឺសំឡេងនឹងវែងជាច្រើនណ៎ទេ ចង់មានថាជនសង្ស័យនឹងមិនបើប្រព្រឹត្តអញ្ចឹងទេគឺឆ្លៃបំភ្លឺក្នុងមានដូចកាឆ្លៃបំភ្លឺបែបហ្នឹងទេទៅមហាជនជឿហើយឥឡូវហ្នឹងសាលាហ្នឹងគឺមុខផ្ទៃមេថាឪពុករបស់លោកហ្នឹងគឺបានបញ្ជូនសិស្សទៅផ្ទះអស់ហើយបានអាននឹងសំឡេងទី1អញ្ចឹងនៅវគ្នៅសំឡេងទី2ទៀតនៅសំឡេងទី2ដែលអឺមគលដាលនេះគឺបាននិយាយតទៀតអំពីខ្ញុំដោយសារលឿនពេកមិញខ្ញុំខ្ញុំខ្ញុំភ្លេចខ្លឹមសារវត្តសំចាក់សិនចាំខ្ញុំបកស្រាយចាំខ្ញុំបកប្រែក្រោយបាទ សត្វនិស័យដែលផ្លោះលបងសត្វកំៃណាកំៃផ្លោះលបងព្រោះជាសត្វនិស័យផងក៏នៀនញឹមតើលុបប្រភេទលើក៏បើមកព្យួរណាព្រមព្រិតថាទូលិនឹងងានណាព្រឹងតណាខ្ញុំនេះជាជិងអូនេះជាជិងអូហើយប៉ាននេះហៅកិនលន់បកឆៃមុខសៀមហ្នឹងណាតាមពិតញឹមតើសត្វផ្លោះលបងកំៃតាមពិតញឹមតើសត្វខូតញែឲ្យដៃមកនឹងយោហែហើយតាណាំងលើក៏ពេលណាសាបកប្លោប៉ាឯឯនីយាការហ្នឹងតើថានឹងបាក់អញ្ញមឡើងឡាយហ បាទនៅដ i̇şte ូចខ្ញុំបើនិយាយខាងដើមបាយមិនថាកូនសិស្សហ្នឹងគឺមួយចំនួនហ្នឹងគឺកូនសិស្សទៅផ្លោះលបងកូនសិស្សហ្នឹងខូចកូនសិស្សហ្នឹងហឺនិយាយថាស្ដាប់ការប្រដាយប្រដៅ lain បានហើយអីអញ្ចឹងណាអញ្ចឹងហ្នឹងគឺកូនសិស្សហ្នឹងទេដែលខូចកូនសិស្សផ្លោះលបងហើយគេយកมาដាក់ហើយហើយបើជាមានរឿងអីអញ្ចឹងទៀតហ្នឹងហើយនៅមានសម្ដែងមួយទៀតដែលខ្ញុំនឹងអ្នកបច្ចេកចាក់ជូនដែរហ្នឹងគឺអឺ សុំចាក់តែម្ដងទៅខ្ញុំអត់ចាំគ្លឹមសញ្ញាបាត់ណូតទេលឿនពេកទៅសោះមិនបញាត់ពេកបាទបាទមែនយកស្ដាប់រួចដែរវាទៅ5អូដល់តែសុំចាក់សោះតែមិនដល់វាទេវាទៅ5ហ្នឹងទៅ5អីបាទចំណាយលេខ3បាទតែសុំចាក់ដល់ទៀតបាទបាទអត់អីទេអូអញ្ចឹងផាសផេច្រឡំហើយ អ្នកបានសំប្រណងសរសើរខ្ញុំបញ្ញាប់ពេកខ្ញុំកាត់ច្រឡំឯងចឹងសំលេងអំបាញ់មិញគឺសំលេងពីខាងម្ដាយទៅវិញឥឡូវយើងស្ឡាប់ពីខាងម្ដាយទៅវិញតើគាត់និយាយថាម៉េចបាទសម្រាប់ចររគ្រូម្នាក់ថ្មីទៀតដែលខ្ញុំរកបានថ្ងៃនេះបាទម្ដងទៅឲ្យទៅទៅនិយាយជាមួយតកម្មនឹងម្ដងទៀតឪពុកនឹងវាប្រាំមួយអូវឹងตาចាំង vang នឹងរួចវាទៅព្រលឹមឡើងវាទៅនិយាយជាមួយតកម្មនឹងទៀតចឹងមានយុទ្ធសាស្រ្តថាពីណាមកហើយត្រូវទៅកំហុហ្នឹងឯង បាទដោយសារសំឡេងមុននឹងចាក់ដាច់គឺខ្លឹមសាររបស់ម្ដាយនឹងខ្ញុំចាំគាត់និយាយថាគឺសូហៃមីនឹងជន់សង្ស័យនឹងគឺបាទបៀតเบียนកូនគាត់ហើយអ្វីដែលសំខាន់តើកាត់ឡើងនឹងគឺនិយាយនេះគឺជាមនុស្សដែលនិយាយដោយខែទាំងអស់ចូលក្នុងគ្រួសារចូលក្នុងគ្រូនឹងនិយាយដោយខែថាចំណុចមួយដែលថាមានបញ្ហាហើយខាងកូនគាត់នឹងបានទៅប្តឹងពុកនឹង ដែលនៃអង្គាសកំរីនឹងប៉ុន្តែអត់មានដំណោះស្រាយក្រោយពីប៉ិដឹងឲ្យមានដំណោះស្រាយហើយគាត់ប្រៅពាកមិនថាតកឹមតែប្រឹងតកឹមទៀតតកឹមនឹងគឺអ្នកដាល់ដិតនំគ្រប់ក្រងភូមិនៅក្នុងគីឡូម៉ែត្រ9នឹងហើយខ្ញុំសួរទៅគឺតកឹមនេះឈ្មោះរស្បប៉ុន្តែខ្ញុំជាញឹមធាតតគាត់តែមិនតបានទេហើយខ្ញុំសួរបន្ថែមទៀតថាបាននៅប្រឹងតកឹមដែរក៏ប៉ុន្តែអឺ តែប្រាំងអពីរឿងនេះអញ្ចឹងចំណាត់ការរបស់តាមនឹងជាធម្មតាតាមនឹងគឺនៅក្រោមការគ្រប់គ្រងរបស់មຸផ្ទៃដែររបស់គណៈដឹកនាំចាន់ខ្ពស់ហ្នឹងដែរអញ្ចឹងប្រហែលជាតាមនឹងក៏ពិបាកនឹងក្នុងការជួយដល់ពួកគាត់ដែរបានជារឿងនេះបែកធ្លាយទៅនឹងបាទបាទ អ <Nee> ក <liksomality> <Nee> ុនហ្សកាရိយាឲ្យមុននៅបញ្ចប់នេះគ្រាន់តែចង់នឹងថាតើដែលយើងប្រើពាក្យថាកុមារីនៅសាលាក្នុងកុមារីនឹងដែលយើងដឹងមកដល់ពេលនេះ4នាក់នឹងដែលត្រូវយុវជននេះជាប់ចោលពីបទរំលោភនេះតើកុមារីនឹងអាយុប្រមាណរយៈពីចន្លោះពីប្រមាណទៅប្រមាណឆ្នាំដែរ កុមារីដែលអាចរកឃើញទាំង៤នាក់ហើយខ្ញុំបានសាក់សួរនឹងចន្លោះពីអាយុ13ឆ្នាំដល់15ឆ្នាំហើយម្ដាយរងគ្រោះដែលនិយាយអំពីម៉ៃនេះនឹងគឺកូនគាត់ខ្ញុំសួរអំពីនឹងគឺកូនគាត់អាយុ14ឆ្នាំបាទហើយក្មេងៗមន្តែនបាទ បាទអរគុណសាការីយ៉ាដែលឡើងមកផ្ដល់ព័ត៌មានបន្ថែមតេកតងក្នុងករណីនេះហើយសង្ឃឹមថាសាការីយ៉ានឹងកាន់តែស្្រៅជ្រាវឲ្យបានព័ត៌មានថ្មីៗសម្រាប់យកមកផ្សាយជូនដូចអ្នកនាងនៅពេលក្រោយទៀតបាទសូមអរគុណហើយសូមជម្រាបលាតាមនេះសិនបាទសូមជម្រាបលាបាទ